ជារឿងចម្លែកហើយក៏ជារឿងដ៏សង្វេគមួយផងដែរដែលព្រំលិខិតឥតមេត្តាបានបង្កើតមនុស្សម្នាក់ឲ្យមានរាងកាយមិនគ្រប់លក្ខណៈក្នុងគ្រួសារដ៏ក្រីក្រមួយបែបនេះបានព្រំលិខិតគឺពិតជាកំណាយពេកហើយដែលគ្មានមេត្តាប្រទាននៅដៃឬជើងមួយឲ្យល្អពេញលក្ខណៈសូម្បីតែម្រាមមួយក៏គ្មានដែរស្នូសំលេងពុះអស់រង្វើលគឺជាសកម្មភាពរបស់ជនពិការដែលខំប្រឹងយកដៃកំបុតទាំងពីររបស់ខ្លួនទៅគៀបទ្រពូថៅពឹងនឹងដងខ្លួនដែលទ្រដោយជើងកំបុតទាំងពីរដើម្បីពុះអស់រូបភាពនេះគួរឲ្យសង្វេគខ្លាំងណាស់ដែលព្រំលិខិតបានកម្រិតឲ្យបរិសម្នាក់ក្នុងវ័យ29ឆ្នាំឈ្មោះចាបបុតបានតស៊ូព្យាយាមក្នុងជីវិតក្នុងស្ថានភាពបែបនេះអស់រយៈពេលជាច្រើនឆ្នាំមកហើយស្ថានភាពពិការរបស់គេគួរឲ្យសង្វេគណាស់ដោយដៃទាំងសងខាងមានតែដើមដៃប៉ុណ្ណោះពុំមានម្រាមឡើយឯជើងទាំងសងខាងរបស់គេគឺមានតែភ្លៅប្រវែងប្រហែលមួយទឹកប៉ុណ្ណោះគេអាចដើរបានដោយសាររំកិលធ្វើចលនានៃជើងទាំងពីរនេះដូចជាឡើងជណ្ដើរដើរទៅនេះដើរទៅនោះក្នុងផ្ទះជាដើមខ្ញុំឈ្មោះដេតតាមការស្រង់សម្ដីរបស់អ៊ំស្រីដែលត្រូវជាម្ដាយរបស់បរិពិការនេះបានឲ្យដឹងថាអ៊ំស្រីឈ្មោះឈុនបេតអាយុ66ឆ្នាំជាស្រីមេម៉ាយរស់នៅក្នុងភូមិខ្ទួយ2ឃុំអូមលូស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមគាត់មានកូនទាំងអស់8នាក់ស្លាប់អស់3នាក់នៅសល់តែ5នាក់ប៉ុណ្ណោះហើយកូនទាំងអស់របស់គាត់សុទ្ធតែមានរាងកាយគ្រប់លក្ខណៈទាំងអស់មានតែកូនពៅឈ្មោះចាបបុតនេះឯងដែលមានរូបរាងអភ័ព្វជាងគេសប្តាហ៍ថ្ងៃនេះកូនច្បងទាំងអស់គេមានប្តីមានប្រពន្ធទៅឆ្ងាយពីគាត់អស់ហើយនៅសល់តែគាត់និងកូនប្រុសពៅសប្តាហ៍ថ្ងៃដោយគាត់ធ្លាក់ខ្លួនឈឺពុំអាចទៅធ្វើអ្វីចិញ្ចឹមជីវិតបានគឺពឹងផ្អែកទាំងស្រុងទៅលើចៅកំព្រាម្នាក់ដែលតែងតែចេញទៅស៊ីឈ្នួលគេយកប្រាក់មកចិញ្ចឹមយាយជារានិងពូពិការទាំងត្រដាបត្រដួសបំផុតសប្តាហ៍ថ្ងៃនេះដើម្បីជួយសម្រួលដល់កិច្ចការផ្ទះរបស់ម្ដាយចាបបុតបានខិតខំព្យាយាមជួយម្ដាយនៅកិច្ចការផ្ទះមួយចំនួនតាមលទ្ធភាពរបស់ខ្លួនដូចជាពុះអស់ដាំបាយជាដើមហើយចំពោះខ្លួនប្អូនផ្ទាល់អវយវៈប៉ុណ្ណេះប្អូនអាចរំកិលចុះឡើងបានដួសបាយដួសទឹកហូបដោយខ្លួនឯងបានដោយមិនឲ្យពិបាកដល់ម្ដាយឡើយ